ตั้งปีกุมารเพียบប្រជាជនកម្ពុជាទាំងអស់បានត្រូវធ្វើឲ្យជ្រួតជ្រាបវប្បធម៌របស់ខ្លួនតាមរយៈរឿងនិទានប្រជាប្រិយខ្មែររឿងប្រវត្តិផ្សេងៗដែលពោពេញទៅដោយការកំប្លែងស្ងួតមួយមានរបៀបអនាចារហើយជាញឹកញាប់គឺការកំប្លែងលេងស្ដីពីភាពឥតន័យរបស់ជីវិតមនុស្សក្នុងវាលវដ្តសង្សារដែលមានទំនោរមួយដោះទៅខាងសេចក្តីសប្បាយក្នុងកាមតណ្ហានិងអំពើអបាយមុខផ្សេងៗតួអង្គដែលមាននៅក្នុងរឿងព្រេងទាំងនេះច្រើនតែជាពពួកមន្ត្រីរបស់ព្រះរាជាដ៏មានឫទ្ធានុភាពខ្លាំងបំផុតសត្វក្រពើល្ងងខ្លៅសត្វទន្សាយដែលឆ្លាតវាងវៃនិងប្រជាជនកម្ពុជាសាមញ្ញធម្មតាដែលបណ្តែតបណ្ដោយឲ្យតណ្ហាដ៏ពុះកញ្ជ្រោលរបស់ខ្លួនជន់ឈ្លីលើវិចារណញ្ញាណដ៏ល្អត្រឹមត្រូវទាំងនេះសុទ្ធតែជារឿងព្រេងរឿងផោវែងមិនចេះចប់ដែលសាច់រឿងទាំងនោះច្រើនត្រួតជាន់គ្នាពីមួយទៅមួយប្រកបដោយលក្ខណៈឆោតល្ងងខ្លៅស្ដីពីជីវភាពរស់នៅស្រុកស្រែចម្ការដែលឆ្លុះបញ្ចាំងឲ្យឃើញនៅជីវភាពមួយដែលគ្រប់គ្រងដោយកម្លាំងធម្មជាតិនិងជំនឿលើផលកម្មវាសនាតាក់ទងនឹងសាសនាព្រះពុទ្ធជីវភាពរស់នៅដែលរឿងព្រេងទាំងនោះរាយរាប់ច្រើនមានការបញ្ចប់មួយកំបុតឆ្លូញតាមសភាពខាងក្រៅរឿងទាំងនោះពុំមានដំបូលមានទេហើយជួនកាលហាក់ដូចជាគ្មានអត្ថប្រយោជន៍ផងរឿងនិទានទាំងនោះច្រើនបង្ហាញឲ្យឃើញថាការរស់នៅគឺពោពេញទៅដោយហេតុការណ៍ដែលមិនពិបាកដែលមិនបានគិតទុកជាមុនថាអំពើហិង្សាជាចំណែកមួយនៃការពិសោធន៍ហើយដែលគេត្រូវតែប្រឹងប្រែងស្វែងរកផ្លូវមួយនាំឈ្មោះទៅរកជីវិតរស់នៅដ៏ប្រសើរជាងមុនក្នុងការចាប់ភពរបស់ខ្លួននៅជាតិខាងមុខទៀតនេះជារឿងមួយដែលមានចំណងជើងថាមាយាស្ត្រីកាលពីព្រេងនាយមានបរិសម្នាក់មានប្រពន្ធតែពុំមានកូនទេដល់យូរទៅប្រពន្ធនោះមានសហាយនាំមកដេកក្នុងផ្ទះតែសពថ្ងៃមួយប្តីទៅជីកដំឡូងក្នុងព្រៃដល់ថ្ងៃក្តៅក៏ចូលទៅជ្រកនៅខ្ទមអ្នកតាមួយប្រពន្ធយកដងវាយទៅបន់អ្នកតាឲ្យធ្វើប្តីខ្លួនឲ្យងាប់នឹងអាលយកនឹងសហាយមកធ្វើជាប្តីឃើញប្រពន្ធដើរសំដៅមកខ្ទមអ្នកតាកើតចិត្តនឹកឆល់ក៏ចូលទៅពួនក្រោយខ្នងរូបអ្នកតាចាំមើលប្រពន្ធប្រពន្ធអុជទៀនធូបរួចហើយនិយាយបន់ស្រន់ថាខ្ញុំមិនចង់យកប្តីទេខ្ញុំយកប្តីទៀតសូមអ្នកតាកាច់ប្តីខ្ញុំឲ្យស្លាប់ទៅខ្ញុំនឹងថ្វាយជ្រូកមួយប្តីឮដូចនោះក៏ឆ្លើយឡើងពីក្រោយខ្នងអ្នកតាថាបាននាងមានសហាយហើយចង់ឲ្យអញកាច់ប្តីឲ្យងាប់នោះងាយទេវិលទៅផ្ទះវិញត្រូវរកមន់ក្រាបទាំងមេទាំងពងមួយសម្បុកស្ងោឲ្យវាស៊ីទៅស្លាប់ហើយមេនោះក៏ប្រញាប់វិលមកផ្ទះវិញដោយត្រេកអររកទិញបានមេមន់ក្រាបមួយសម្បុកស្ងោទុកឲ្យប្តីស៊ីលុះដល់ប្រលប់ប្តីមកពីជីកដំឡូងក៏សួរថាគេអើយបានអីស៊ីបាយមេនោះឆ្លើយចាមានមន់ក្រាបមួយសម្បុកស្ងោទុកឲ្យអ្នកប្តីស្រដីបន្ថែមថារៀបបាយមកស៊ីប្រពន្ធក៏លើកបាយទាំងមន់ក្រាបមកឲ្យប្តីស៊ីអស់មន់ក្រាបមួយសម្បុកក៏ធ្វើជាឈឺដេកធ្ងោហឺមេនោះអរណាស់មិនស្មានថាប្តីអ្នកតាធ្វើមែនក៏បាក់ទ្វារនាំសហាយមកដេកជាមួយប្តីក្រោកឡើងអង្គុយប្រុសសហាយឃើញដោយនោះស្ទុះរត់មិនតាន់ក៏ចូលទៅពួនក្នុងពាងធំមួយប្តីឃើញតែធ្វើជាមិនឃើញមិនឮហើយស្រែកប្រាប់ប្រពន្ធថាអញរងានណាស់ដាំទឹកឲ្យគ្នាងូតបន្តិចនឹងអានឹងស្លាប់នាងនោះឮថាប្តីចង់ស្លាប់ក៏អន់ណាស់ត្បិតត្រូវនឹងពាក្យដែលទៅបន់អ្នកតាមែនលុះប្រពន្ធដាំទឹកពុះហើយប្តីបង្គាប់ថាដងទឹកត្រជាក់បានមួយក្អមមកយកមកលាយនឹងទឹកក្តៅប្រពន្ធក៏កត់ដៀតក្អមចេញទៅដងទឹកប្តីឃើញប្រពន្ធចេញទៅបាត់ក៏ក្រោកឡើងដើរទៅលើកទឹកពុះមួយថ្លាងស្រោចទៅលើសហាយនៅក្នុងពាងនោះស្លាប់ទៅហើយចូលទៅដេកវិញធ្វើជាឈឺធ្ងោរហឺដូចមុននាងនោះវិលពីដងទឹកមកវិញមើលទៅឃើញសហាយត្រូវទឹកក្តៅរួញសរសៃដកកចេញពីពាងមកក៏ធ្វើសញ្ញាឲ្យលឹបក្នុងពាងវិញតែសហាយនេះមិនព្រមធ្វើតាមសោះក៏លុកដៃទៅចាប់ច្រមុជត្រូវស្លឹកត្រចៀករលេះជ្រុះទាំងសក់ទើបដឹងថាប្តីស្រោចទឹកក្តៅសម្លាប់សហាយទៅហើយនាងពុំស្ដីយកក្របពាងមកក្របហើយយកទឹកមកឲ្យប្តីងូតឯប្តីក៏មិនស្ដីអ្វីទឹកក៏មិនងូតហើយក៏ដេកទៅ
lúc bật lang mê nô pum đăng kết vừa đôi mặt đạch nâng dọc mau ở phọt bịp té cô nực khơi nông sọc miền chào buồn nè tại đà lụi nhẹ phong riêng rò giúp đôi ní anh bao cụ ní mà đong kết hào nhưng nô có đài chạy sầm bột hồ ai prấy dọc mọc hà chung bình té ai phụ chào khơi hào kết há gì mê ní miền nà tá giờ giúp mấy dương từ lụi bị ai ban nhưng nô có hà sầm bột hồ ai prấy nô lúc đó pe là nghe tớp dọc từ chun kê vĩnh hào dọc sai tròn rật piêng khmau giang chọp ai chào buồn nè luôn đo giúp cô bộ buồn kia từ lối châu từ đọc ở bọt tiền nô pum khơi tại piêng môi tròn mọt chọp còn nòm kia sai dọc piếng từ đó prấy ngay có sai lục mờ môi lục đài từ sọ đọ đài chánh hỏi sai với sâu môi lục đài từ sọc tổ chia từ phơi chuẩn mọc tăng sai với khmau môi tiệm bằng chia còn lục đài tiệt từ đàm trúng ngựa bồi bằng chia khmau men với khmau men chào tiếng buồn nè có stu rọt chào piêng hào nực khăng nâng mê nụ khăng nè cùng khom mơ nâng chạp vía ao riêng cha mà đong chuồn ngày mùi mê nụ cho tới công pong rọc tên ấy ván thất bật miên sầm pơ từ mọc đò bị sọc ra mê nụ đà đò pẹ còn đạp lỡ cô chuột nâng chào buồn nè nụ phụ chào khơi hai con nom khnia pruột chạp đầm bay vi tài mê nụ pô thá nè ơi nè bà nè vi nhóm có ấtประโยชน์đài thất bật nhóm từ tiệp bạ pi nê sầm pơ đội ni nè từ chỉ mùi nhóm từ ca na tiệp bạ bán dương nâng chạy khnia chạy chào tiếng buồn nè lư tha từ tiệp bạ có pin chặt bờ bùn khnia từ mê nụ đàm chào tiếng buồn nè thá on nè chờ chạm nhóm nơi lơ tràng cho bà ca na khơi nhóm bòi đáy nè cho từ cho bàn bạ hòi tha hòi vi có cho từ không sầm pơ nị dây lụa chào tiếng buồn nè ao nê sầm pơ nì sông pơi của yul prom haiประกอบประบุญนั่นcòn lát tới oi menu tranh mọc cài của bọ đầy hào chào vụ chào nụ sman tha vì hai oi từ dọcประcủa nom khnia chốt từ đào hoi nì sông pơi ban pra bầm ra ao chạp vụ nì đã cho vạn nơi bát sông pơi menu ban pra hoi vơ trò lọp mọc tè vĩnh đào pẹ còn đa plei chuôn chỉ giúp của lang đậy lừa đàm chớ mùi prop mọt plei ai chào tận buôn nè của nom khnia cài cho vạn rót tranh pi sông pơi tiền giúp chuôn chia giúp du nè của nom khnia lang tới đậy lừa đàm chớ thống đài menu đậy đài chào bầy nẹ lang tới đậy lừa mẹ đào luôn chào mà nẹ tiệt lang tới chụp menu nơi lừa trong chơ chào nô tha hong anh mà đong ní hong anh rót cho bảo đuôi menu lừa bạc bằng hàng hoi đừng sập menu lừa bạc bằng hàng hoi đừng sập tha nè hoi nẹ còn mọt oi nẹ thằng bầy đằng dương trời dọc khnia chụp đầy bờ pún dọc bạc này tới đọc si bờ sa chiêng nẹ còn thưa bạp nhom chào lưu đôi nô cô mình đây hai có cho từ chật lục đầy ao prọc kia menu rồi này dây tha ôn anh hai prai thông bằng chót bong pi đòn hai ai lấy bong ban niên chip pun cứ đòi xa sầm nàng dương menu rồi đầy thá cái nhẹ sờ lạnh nhom mình smo trong này nhóm sờ lạnh nhẹ smo chặt mùi hai anh nô tha bong sờ lạnh smo hai oi bong sport đưa oi bong thưa vậy có thưa đài menu này dây bằng chè bao sờ lạnh chặt mùi nằng khía miênแต่ lật ẩn đạt khía niềng nu liên ẩn đạt hao của ao từ đâu chào lật ẩn đạt niềng nu hao liên ẩn đạt vì ao niềng nu lật bình niềng nu kham ẩn đạt chào nu đạch ở môi cầm nát hao tràn tầm lẹ bị lơ trong chơ lẹ đọ đầy say lưแต่ lol lol chào bay nhẹ cất sman than ni sầm pơ chào chắp cô lột pi mày chơ rót từ hao say hai khnia với khnia dừng rót ni sầm pơ đánh hao chào đạch ẩn đạt nu say hai khnia vì ao chắp niềng nu lơ trong chơ con tai viên này dây mình cho ba lưแต่ lol lol khnia việc cất smanแต่ kia đánh chắp cô prang rót dọcแต่ pre อายุ riêng khuôn tư riêngนิទាนประชีเปรย์ได้ประกอบแบบระบายกรนี้ត្រូវរាប់ចូលក្នុងប្រភេទទូទៅដូចគ្នានឹងរឿងព្រេងរបស់ប្អូនប្រុសឈ្មោះគ្រីមទាំងពីរនាក់ដែរនិរុតវិទូនិងជាអ្នកនិពន្ធអាល្លឺម៉ង់1785ដល់1863ជាអ្នកបង្កើតនិរុតវិជាភាសាអាល្លឺម៉ង់កើតនៅហាណូរដ្ឋ Hesse អាល្លឺម៉ង់ខាងលិចគាត់បានរួមជាមួយប្អូនប្រុសរបស់គាត់ម្នាក់ឈ្មោះ Wilhelm កើតនៅហាណូ1786ដល់1859សរសេររឿងប្រជាប្រិយអាល្លឺម៉ង់ជាច្រើនដែលជាកំណត់អ្នកបកប្រែប៉ុន្តែលក្ខណៈនៃអំពើហិង្សាដែលមានដំណើរក្នុងរឿងនោះនិងហេតុការណ៍ដែលសភាពខូខើនៅតែគ្មានអ្នកណាម្នាក់ផ្ដន់ទានទោសបានផ្ដល់ឋានៈឲ្យគាត់ដាច់ដោយឡែកវាពុំមានដំបូន្មានឬសិលធម៌ទេគឺមានតែការវែកញែកបញ្យល់ថាការប្រព្រឹត្តអំពើខូខើចំពោះអ្នកដទៃបណ្ដាលឲ្យមានអំពើខូខើរឹតតែខ្លាំងឡើងថែមទៀតប្រកបណាស់វប្បធម៌មួយដែលបង្កើតរឿងនិទានបែបនោះព
ពុំមែនជារឿងល្អគួរឲ្យចូលចិត្តជានិច្ចជាងកេរ្តិ៍ឈ្មោះរបស់ខ្លួនដែលត្រូវការនោះទេរឿងថោទាំងនោះជាផុសតាងមួយនៃអំពើឃោរឃៅសឹងតែមិនអាចពន្យល់បានដែលកញ្ជ្រោលបោកបាក់នៅប្រទេសកម្ពុជាក្នុងរយៈពេលសង្គ្រាមនិងការបដិវត្តរបស់ខ្មែរនេះជាអំពើឃោរឃៅមួយដែលមានជាលក្ខណៈមួយនៃសេចក្តីអង់អាចរបស់ជាតិយ៉ាងហោចណាស់តាំងពីសម័យអង្គរមកម្ល៉េះប្រជាកសិករនៃរាជាណាចក្រអង្គរធ្លាប់បានរស់នៅក្រោមម្លប់នៃព្រះមហាក្សត្រគ្មានទសពិធរាជធម៌ទាំងឡាយដែលតម្រូវឲ្យបងពន្ធដារនិងឲ្យបំពេញការងារលំបាកលំបិនគ្មានផលកម្រៃដើម្បីស្ថាបនាប្រាសាទសម្រាប់បូជាព្រះអាទិទេពនិងអំណួតរបស់ព្រះរាជាប្រជាជនក្រីក្ររស់នៅគ្មានអ្វីបន្តិចបន្តួចសោះក្នុងខ្លួនវណ្ណៈអភិជនតូចតាចស្គាល់តែភាពសម្បូរហូរហៀហើយភាពខុសគ្នារវាងវណ្ណៈទាំង3បានលេចឡើងយ៉ាងច្បាស់ក្រឡែតប្រជាកសិករដែលប្រឹងធ្វើការយ៉ាងហួសប្រមាណក្រោមកម្ដៅព្រះអាទិត្យដែលក្ដៅស្ទើរឆេះសុទ្ធតែជាពួកដែលគេឲ្យឈ្មោះថាមនុស្សមៀតធំស្បែកខ្មៅចំណែកឯពួកអ្នកដែលមានទ្រព្យសម្បត្តិដែលទំនេរគ្មានធ្វើការអ្វីហើយដែលកំពុងចំខែងរស់យ៉ាងស្រួលក្នុងគេហដ្ឋានដ៏ធំស្កឹមស្កៃរបស់ខ្លួនមានឈ្មោះជាមនុស្សស្បែកសភ្លឺដូចថ្លាមថ្មទៅវិញទោះបីជាវណ្ណៈទាំងពីរមានពូជនៅសាសតែមួយក៏ដោយក្រុមវរៈជនដាក់ឈ្មោះរបស់ខ្លួនសុទ្ធតែភាសាសំស្ក្រឹតហើយវែងទៀតរីឯប្រជាជនកម្ពុជានិងអ្នករស់នៅតាមព្រៃភ្នំដែលត្រូវគេយកទៅធ្វើជាខ្ញុំកញ្ជះនោះពុំមានតែឈ្មោះថែមទៀតដោយហៅថាអាឆ្កែឬជាអាសំអុយរបៀបចាត់ចែងខាងតុលាការច្រើនតែធ្វើផ្ទុយទៅនឹងច្បាប់រដ្ឋដោយស្ថាប័នដទៃទៀតរបស់ព្រះរាជាដែរហើយក្រុមមនុស្សដែលកាន់អំណាចចូលចិត្តទូទន់ទៅរកកំហឹងណាស់ប្រជាជនកម្ពុជាសាមញ្ញច្រើនមានកាន់អាវុធមួយក្នុងដៃជានិច្ចម្ល៉េះហើយចំនួនកំពេចកំប៉ុកទាំងឡាយអាចនាំគេទៅរកការប្រយុទ្ធស៊ីសាច់ហត់ឈាមគ្នាតតែបានការនិយមជឿខ្មោចព្រាយអរិយអ្នកតានិងជំនឿថាមានព្រលឹងឬកម្លាំងធម្មជាតិដឹកនាំលោកនោះមិនដែលបំផ្លាញសាសនាផ្សេងរបស់ប្រទេសដែលរីកដុតលាស់ឡើងនៅការប្រតិបត្តិមុនអាគមអូមអាមសម័យដើមដែលត្រូវការអំពើឃោរឃៅជាជំនួយការកាត់អវយវៈខ្លះចេញពីរាងកាយប្រដាប់បន្តពូជឬក្បាលត្រូវបានចាត់ទុកថាផ្ដល់សិទ្ធិអំណាចដល់អ្នកដែលធ្វើទុកទោសពួកគេបណ្ដាព្រះរាជាដែលជាគូប្រជែងត្រូវគេកាត់ក្បាលដៃជើងហើយគេចាត់ធ្វើពិធីកប់សាក់សពតាមប្រពៃណីសាសនារបស់ជនជាតិខ្មែរក្រីក្រតកយ៉ាមុននឹងចាប់ផ្ដើមការស្ថាបនាតាមគម្រោងការធំមួយដើម្បីធានាជោគជ័យដល់សំណងនោះគេក៏ប្រើមធ្យោបាយរបៀបដូចគ្នានេះដែរសម្រាប់គូប្រជែងទាំងឡាយដែលចង់ដណ្ដើមព្រះរាជបល្ល័ង្កអ្នកកត់ត្រាសាវតាម្នាក់នៅសម័យអង្គរបានប្រាប់ឲ្យដឹងថានៅថ្ងៃដែលព្រះរាជាអង្គថ្មីត្រូវប្រកាសឡើងសោយរាជ្យព្រះអនុជរបស់ព្រះអង្គសុទ្ធតែត្រូវគេកាត់យកអវយវៈមួយចេញខ្លះត្រូវគេកាត់ម្រាមដៃមួយខ្លះទៀតត្រូវគេកាត់ច្រមុះទាំងអស់នេះជាពាក្យសម្ដីរបស់ជួនតាគន់ជាជនជាតិចិនដែលបានមកទស្សនារាជាណាចក្រនេះនៅដំណាច់សតវត្សទី13គាត់បានដំណើរថាមនុស្សទាំងឡាយដែលត្រូវចោទប្រកាន់ពីបទឧក្រិដ្ឋធ្ងន់ធ្ងរបានត្រូវគេយកទៅកប់ទាំងរស់នៅក្នុងរណ្ដៅជ្រៅជាច្រើនដែលគេជីកនៅខាងមុខមាត់ផ្លូវចូលទិសខាងលិចរាជធានីគេបានដាក់ទោសចំពោះអំពើឧក្រិដ្ឋតូចតាចផ្សេងដោយកាត់ម្រាមដៃចង្អុលដៃឬដៃទាំងមូលមួយហើយបើតាមអ្នកដំណើរជាតិចិននេះថាជនជាតិខ្មែរមានចិត្តគំនិតប្លែកខុសពីធម្មតាស្ដីពីលក្ខណៈប្រកបដោយគ្រោះថ្នាក់នៃបទល្មើសមួយគាត់បញ្ចេញគំនិតថាអំពើអបាយមុខនិងលបែងស៊ីសងពុំមានហាមឃាត់ទេប៉ុន្តែស្វាមីម្នាក់អាចធ្វើទរណកម្មសហាយរបស់ប្រពន្ធខ្លួនដែលផិតក្បត់បានដោយគៀបជើងសហាយនោះនិងដង្កាប់មួយរហូតដល់តែអ្នកនោះសុកចិត្តប្រគល់ទ្រព្យសម្បត្តិទាំងអស់របស់ខ្លួនជាជំងឺចិត្តមួយសតវត្សក្រោយការចុះដុនដាបរបស់ចក្រភពអង្គរក៏អំពើឃោរឃៅនេះគ្មានថមថយចុះដែរឯសេចក្តីអង្អាចរបស់ប្រជាជនកម្ពុជាទើបនឹងបន្ថែមគំនិតសុតិធិនិយមមួយនិងគំនិតជឿកម្មវាសនាយ៉ាងជ្រាលជ្រៅមួយដែលគេអាចសន្មតតែម្យ៉ាងគត់ចំពោះការសម្ដែងសម្ដាលរបស់គេពីព្រះពុទ្ធសាសនានៅពេលដែលបណ្ដាលរដ្ឋជិតខាងមានវៀតណាមនិងសៀមពង្រីកអំណាចនិងចំណងស្រែកឃ្លានរបស់គេមកលើទឹកដីខ្មែរប្រជាជនកម្ពុជាបានត្រូវញ៉ាំងឲ្យជឿថាពូជសាសន៍និងវប្បធម៌របស់ខ្លួនមុខនឹងត្រូវរលាយសាបសូន្យមិនខានឡើយហើយវប្បធម៌របស់គេបានបញ្ចេញឲ្យឃើញចម្លើយអាចធ្វើបានពីរចំពោះការគំរាមកំហែងមួយបែបនោះឬមួយព្រមទទួលយកការគំរាមកំហែងនេះពីព្រោះវាជារឿងមិនអាចជៀសរួចឬមួយប្រើប្រាស់មធ្យោបាយទាំងអស់ដោយគ្មានការលើកលែងទោះជាត្រូវប្រើអំពើឃោរឃៅក៏ដោយដើម្បីប្រយុទ្ធទល់នឹងការគំរាមកំហែងនោះការដាក់បណ្ដាសាដោយឡែកមួយហាក់ដូចជាសង្កត់ថែមលើប្រជាជនខ្មែររងទុក្ខវេទនាគឺប្រភពទាំងឡាយនៃអំពើឃោរឃៅរបស់គេមិនដែលរីងស្ងួតសោះឡើយ ប្រ
ប្រភពទាំងនេះសង្ងំនៅក្រោមអនិស្សរភាពមួយដែលរីកកាន់តែធំឡើងចំពោះការប្រាមន់អាគមនិងការជឿលើខ្មោចព្រាយបិសាចដែលគ្រាន់តែមានអ្វីបិទបាំងប៉ុណ្ណោះក្នុងរយៈពេលសង្គ្រាមពីឆ្នាំ1970ដល់ឆ្នាំ1975ដំណើររឿងមានតគ្នាហូរហែដែលមានប្រជាប្រិយភាពបំផុតបានរៀបរាប់ឲ្យដឹងពីឧបទ្ទវហេតុជាប្រវត្តិសាស្ត្រទាំងឡាយដែលបណ្ដាព្រះរាជាសម័យអង្គរកាត់ក្បាលសត្រូវនានារបស់ព្រះអង្គនិងប្រតិបត្តិវិជាមន្តអាគមគាថាក្នុងអំឡុងពេលនៃសង្គ្រាមនេះភាពទន់ភ្លន់ដល់ល្បីល្បាញរបស់ខ្មែរជាសញ្ញាបង្ហាញឲ្យឃើញការអន់អោនមួយតិចជាងភាពអ្នករងអំពើរបស់គេដោយមិនតបតវិញលោកខាងក្រៅកំពុងคล้ายទៅជាលោកដែលគេមិនអាចត្រួតត្រាបានប្រជាជនកម្ពុជាបានលាក់ខ្លួននៅក្នុងលោកខាងក្នុងដែលជាលើកម្លាំងធម្មជាតិដឹកនាំលោកដែលពោរពេញដោយព្រលឹងខ្មោចព្រាយអរិយអ្នកតាព្រះរាជាណាចក្រមួយដែលគេមិនស្គាល់ជាទីដែលសោភ័ណ្ឌនិងខ្សែគាថានាំមកនៅការជួយលួងលោមចិត្តធ្វើឲ្យរសាយទុកប្រឈមនឹងគ្រោះអាសន្នចម្លែកមិនអាចយល់បានប៉ុន្តែនៅពេលតថភាពនៃនយោបាយអន្តរជាតិនិងតថភាពនៃសង្គ្រាមលេចឡើងជាថ្មីការប្រឆាំងតបតទៅវិញមានសភាពខូខើហួសប្រមាណនៅពេលដែលក្រុមអ្នកបដិវត្តរបស់ប៉ុលពតចូលដល់រដ្ឋធានីប្រជាពលរដ្ឋទាំងអស់នៅក្រុងភ្នំពេញសម្គាល់ឃើញពួកអស់នោះស្លៀកពាក់ខ្មៅខ្លាំងណាស់ហើយគឺមនុស្សស្លៀកពាក់ខ្មៅទាំងនេះហើយដែលសម្រាប់ចាត់ទុកប្រជាពលរដ្ឋស្បែកសដោយថ្លាមថ្មរស់នៅទីក្រុងជាជនរងគ្រោះគឺជនដែលគេត្រូវតែសម្លាប់ដើម្បីលុបលាងកំហឹងតាមអំពើអំណាចខូខើរបស់គេដែលគេបានចិញ្ចឹមក្នុងចិត្តតាំងពីយូរយារណាស់មកហើយនៅពេលដែលវៀតមិញផ្ដើមសង្គ្រាមនៅឆ្នាំ1946ដើម្បីរារាំងកុំឲ្យប្រទេសបារាំងធ្វើអាណានិគមជាថ្មីម្ដងទៀតមកលើប្រទេសវៀតណាមនោះប្រជាជនកម្ពុជាបានវាយប្រយុទ្ធប្រឆាំងពួកបារាំងរួចមកហើយនៅក្នុងប្រទេសផ្ទាល់របស់ខ្លួនទីតាំងដ៏រឹងមាំរបស់គេជាច្រើនមានស្ថិតនៅក្នុងប៉ែកខាងលិចប្រទេសដែលនៅទីនោះពួកខ្មែរអ៊ីស្រាអែលមិនមែនកុម្មុយនីសបានបោះជំរំរបស់ខ្លួនដោយមានប្រទេសថៃជាមូលដ្ឋានបង្អែកផងនៅចំនួននេះប្រជាជនថៃគឺស្ថិតនៅក្រោមរបបសេរីនិយមប្រឆាំងអាណានិគមនិយមរបស់លោកព្រីឌីផាំនំយ៉ុងត្រូវជំរុញដោយបំណងដ៏ជ្រាលជ្រៅមួយដើម្បីដេញកំចាត់បណ្ដាលអាណានិគមអឺរ៉ុបចេញពីអាស៊ីភាគអាគ្នេយ៍ព្រីឌីបានធ្វើឲ្យក្រុងបាងកកទៅជាជំរកដ៏សុខសាន្តមួយសម្រាប់ពួកអ្នកប្រយុទ្ធដើម្បីឯករាជ្យភាពនៃបណ្ដាប្រទេសឡាវភូមាវៀតណាមឥណ្ឌូនេស៊ីនិងកម្ពុជានេះគឺជាមូលដ្ឋានសំខាន់ស្មើអាយុជីវិតសម្រាប់ពួកអ្នកជាតិនិយមអ៊ីស្រាអែលដោយហេតុថាពីប្រទេសថៃទៅពួកគេអាចវាយពួកបារាំងពីក្រោយខ្នងបើសិនជាពួកវៀតមិញបន្តវាយប្រយុទ្ធនៅភាគខាងកើតនោះនៅក្រុងបាងកកពួកអ៊ីស្រាអែលបានសម្របសម្រួលសកម្មភាពផ្សេងរបស់ពួកគេជាមួយចលនាឯករាជ្យផ្សេងទៀតដើម្បីទិញស្បៀងអាវុធនិងផ្លាស់ប្ដូរព័ត៌មានទៅវិញទៅមករាជធានីរបស់ថៃបានក្លាយទៅជាទីក្រុងរឹតតែតាក់ទាញចិត្តថែមទៀតនៅឆ្នាំ1946ពេលដែលព្រីឌីត្រូវបង្ខិតបង្ខំឲ្យប្រគល់ទៅប្រទេសកម្ពុជាវិញនៅបណ្ដាខេត្តទាំងឡាយនៅភាគពាយ័ព្យក្រោមការគៀបសង្កត់របស់ពួកបារាំងនិងសហគមន៍អន្តរជាតិគឺថានេះគឺជាតម្លៃដែលប្រទេសថៃឡង់ត្រូវតែបង់ដើម្បីបានចូលអង្គការសហប្រជាជាតិដូច្នេះជនជាតិថៃលែងស្ដាយឡើងជាអ្នកធ្វើអាណានិគមកិច្ចទៀតហើយតាមការមើលឃើញរបស់ប្រជាជនកម្ពុជាប៉ុន្តែនៅខែវិច្ឆិកាឆ្នាំ1947រដ្ឋប្រហារយោធាមួយរបស់ក្រមនិយមស្ដាំបានផ្ដួលរលំព្រីឌីហើយបង្ខំឲ្យបណ្ដាចលនាឯករាជ្យរបស់កម្ពុជាត្រឡប់មកប្រទេសរបស់ខ្លួនវិញដំណើរផនប្រែនេះបានធ្វើឲ្យលក្ខណៈតស៊ូរបស់ប្រជាជនកម្ពុជាដើម្បីឯករាជ្យនិងសង្គ្រាមឥណ្ឌូចិនលើកទី2ដែលត្រូវបន្តធ្វើតទៅទៀតនោះប្រែប្រួលផងដែរដោយគ្មានការគាំទ្ររបស់ថៃខ្មែរអ៊ីស្រាអែលនៅមានប្រភពផ្ដល់ជំនួយតែមួយគត់គឺវៀតមិញកុម្មុយនីសទាំងសហរដ្ឋអាមេរិកទាំងប្រទេសអង់គ្លេសគ្មានចង់គាំទ្រពួកអ៊ីស្រាអែលទេពួកអ៊ីស្រាអែលមួយចំនួនធំក្នុងចំណោមនោះបានបដិសេធមិនព្រមសហការជាមួយពួកកុម្មុយនីសទេដោយទៅចូលរួមក្នុងរណសិរ្សរួបរวมមួយប្រឆាំងនឹងពួកបារាំងវិញជាហេតុបណ្ដាលឲ្យមានការកាត់ផ្តាច់ជាស្ថាពរមួយរវាងបណ្ដាចលនាកុម្មុយនីសឯករាជ្យនិងមិនមែនកុម្មុយនីសនៅប្រទេសកម្ពុជាក្នុងពេលដំបូងពួកកុម្មុយនីសវៀតណាមបានសាកល្បងបង្កើតរណសិរ្សឯកភាពមួយដោយប្រមូលផ្ដុំឡើងវិញនៅក្រុមខ្មែរអ៊ីស្រាអែលនិងចលនាកុម្មុយនីសខ្មែរដែលមានដើមកំណើតក្រោមការត្រួតត្រារបស់វៀតណាមនៅក្នុងពេលដែលរដ្ឋប្រហាររបស់ក្រមនិយមស្ដាំថៃពួកវៀតណាមបានចាប់ផ្ដើមបណ្ដុះបណ្ដាលជនជាតិកម្ពុជាជាច្រើនដើម្បីរៀបចំឲ្យទៅជាកម្មាភិបាលសម្រាប់ចលនាកុម្មុយនីសខ្មែរមួយក្នុងផ្ទៃនៃចលនាកុម្មុយនីសឥណ្ឌូចិន
ការបាត់ពួកកុម្មុយនីសកម្ពុជាទាំងនេះត្រូវបានបំពាក់បំពន់និងរៀបចំរួចហើយពួកគេនឹងបង្កើតអំណាចសេដ៏ទូលំទូលាយមួយជារបស់ខ្មែរដើម្បីវាយប្រយុទ្ធប្រឆាំងនឹងពួកបារាំងប៉ុន្តែស្ថានភាពនៅប្រទេសវៀតណាមបានបង្ខំឲ្យពួកកុម្មុយនីសកម្ពុជាបញ្ចេញឲ្យឃើញសកម្មភាពមួយដោយឆាប់រហ័សនៅឆ្នាំ1945ហូជីមីញបានសម្រេចថាបកត្រូវតែផ្ដើមធ្វើសកម្មភាពដោយលួចលាក់បកកុម្មុយនីសឥណ្ឌូចិនត្រូវបានរំលាយចោលជាផ្លូវការដើម្បីធ្វើឲ្យគេចាប់អារម្មណ៍ថានេះគឺជារណសិរ្សឯកភាពរបស់វៀតមិញមិនមែនពួកកុម្មុយនីសទេដែលដឹកនាំធ្វើសង្គ្រាមតស៊ូទល់នឹងពួកបារាំងនោះដើម្បីពង្រឹងនិមិត្តជាតិនិយមរូបរបស់ចលនាពួកវៀតណាមបានសម្រេចថាប្រទេសនីមួយៗក្នុងចំណោមប្រទេសឥណ្ឌូចិនទាំង3នឹងមានបកផ្ទាល់របស់ខ្លួនហើយថាប្រទេសទាំងនោះនឹងមិនត្រូវប្រមូលឡើងវិញក្នុងផ្ទៃនៃអង្គការតំបន់មួយឡើយពួកកុម្មុយនីសឡាវនិងខ្មែរនឹងមានអង្គការចាត់តាំងផ្ទាល់របស់គេហើយដូច្នេះពួកគេអាចនឹងពង្រីកផលប្រយោជន៍របស់គេក្នុងប្រទេសរៀងៗខ្លួនព្រោះនៅមិនទាន់មានបកពិតប្រាកដមួយចំពោះគោលបំណងនេះពួកកុម្មុយនីសកម្ពុជាបានរៀបចំធ្វើមហាសន្និបាតតំណាងទូទាំងប្រទេសលើកទី1នៅថ្ងៃទី17ខែមេសាឆ្នាំ1950ក្នុងព្រៃភ្នំភាគនិរតីប្រទេសកម្ពុជាដោយមានតំណាងជាង200នាក់ចូលរួមដែលក្នុងនោះមានព្រះសង្ឃប្រហែលជា100អង្គផងគេតោងតែនិយាយដែរថានៅពេលនោះបកកុម្មុយនីសឥណ្ឌូចិនមានសមាជិកកម្ពុជាតែ40នាក់ប៉ុណ្ណោះគឺជាចំនួនតិចតួចណាស់សម្រាប់បង្កើតបកមួយដាច់ដោយឡែកពួកគេបានបង្កើតរណសិរ្សឯកភាពឥស្សរៈឬហៅមគ្គឥស្សរៈជាចំនួនវិញដែលដឹកនាំដោយអតីតព្រះសង្ឃមួយអង្គព្រះនាមសង្ងុកមិញដែលធ្លាប់ចូលរួមក្នុងបកកុម្មុយនីសឥណ្ឌូចិនលួចលាក់កាលពីឆ្នាំ1946ពួកកុម្មុយនីសប្រើប្រាស់ពាក្យឥស្សរៈក្នុងសេចក្តីសង្ឃឹមបង្រួបបង្រួមក្រមអំណាចបកពួកគេនៅក្រមទាំងអស់របស់ចលនានេះដោយពិតបើសិនជាពួកគេសម្រេចជោគជ័យប្រមូលផ្ដុំក្រុមឥស្សរៈមួយចំនួនកូនដែលមិនសូវស៊ីខ្សែគ្នាក្នុងផ្ទៃរណសិរ្សឯកភាពឥស្សរៈមែននោះគឺដូចជាពួកគេបង្កើតឲ្យមានភាពមិនច្បាស់លាស់ទូទៅមួយដោយហេតុពីឥស្សរៈវាមានន័យថាមិនមែនកុម្មុយនីសស្រេចទៅហើយម្យ៉ាងទៀតអតីតព្រះសង្ឃដែលគ្រប់គ្រងនឹងលទ្ធិកុម្មុយនីសនោះបានជ្រើសរើសរហស្សនាមមួយត្រាប់តាមឈ្មោះមេដឹកនាំជាតិនិយមមិនមែនកុម្មុយនីសសង្ងុកថាញ់ដែរដោយបានថ្លឹងពិចារណាមុនជាស្រេចភាពមិនច្បាស់លាស់រឹតតែការឡើងថែមទៀតដោយដែលជនបដិវត្តម្នាក់បានប្រកាសឲ្យដឹងពីរឿងនេះនៅដើមដំបូងនៃសង្គ្រាមថាគេលំបាកនឹងដឹងថាអ្នកណាជាពួកឥស្សរៈពិតប្រាកដគឺពួកអ្នកបដិវត្តត្រឹមត្រូវបរិសុទ្ធហើយអ្នកណាខ្លះជាពួកមនុស្សខូចជាពួកចោរប្លន់